الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الله سبحانه وتعالى بان جمرين أي بمرا ربه ترون ترتاي مين سلطه روح نو دل أبرا سا جي سلطه دا كي كاوت سا سمراب منوه تو تو جنغ أوي أوي دا الله بان جنغ بي خيوم ربه ترون كي ترون جنغ أي خيوم ربه ترون تن أه ترتاي جي رأسا سلطه روح نو أي بان لأ دم بي ការរស់រៀនមានជីវិតមួយនៅក្នុងទុនញ៉ានេះពោពេញដោយការកោតសរសើរពោពេញដោយការស្រឡាញ់ពីអ្នកជិតខាងហើយជាពិសេសគឺព្រះអម្ចាស់ផ្សុបហានតាឡាមិនត្រឹមតែប៉ុណ្ណោះទ្រង់បានណែនាំអ្នកដែលទទួលបាននៅពរជ័យមានន័យថាទទួលបាននៅចំណេះដឹងអំពីសិលធម៌រស់នៅល្អហើយនោះ ត្រូវតែមានការចែករំលែកព្រោះមិនត្រឹមតែទទួលបានចំណេះដឹងសម្រាប់តែខ្លួនឯងទេត្រូវតែមានការចែករំលែកដល់បរិស័ទអ៊ីស្លាមផ្សេងៗទៀតដើម្បីឲ្យគ្រប់គ្រប់គ្នាទាំងអស់គ្នានេះគឺទទួលបាននៅរបៀបរបបនៃសិលធម៌រស់នៅល្អរបស់អ៊ីស្លាមដែលអ៊ីស្លាមតម្រូវឲ្យដូច្នេះយើងសង្ឃឹមថាដើម្បីជោគជ័យក្នុងការអប់រំមួយ ឬក៏ដើម្បីជោគជ័យក្នុងការបណ្ដុះបណ្ដាលបុគ្គលម្នាក់ម្នាក់ឲ្យមានសិលធម៌រស់នៅល្អគឺត្រូវតែសមាសភាពទាំងពីរនេះសហការគ្នាមានន័យថារវាងអ្នកផ្ដល់ហើយនិងរវាងអ្នកដែលចាំទទួលដែលយើងអាចនិយាយភាសារៀនសូត្រថារវាងគ្រូហើយនិងសិស្សអញ្ចឹងយើងឃើញថាប្រសិនបើគ្រូ ជាអ្នកផ្ដល់ចំណេះដឹងទៅឲ្យផ្ដល់ការអប់រំឲ្យនៅក្នុងនោះរួមទាំងសិលធម៌រស់នៅល្អរបស់អ៊ីស្លាមក៏ប៉ុន្តែបែរទៅជាអ្នកទទួលយ៉ាងណាកូនសិស្សមិនព្រមទទួលយករឺក៏មិនពេញចិត្តក្នុងការទទួលយកនៅចំណេះដឹងនេះក្បាច់ច្បាស់ជាការអប់រំនោះមិនជោគជ័យទេគឺបរាជ័យហើយហើយមិនទទួលបានដោយបំណងដែលចង់បានឲ្យគ្រួសារមួយឬក៏សហគមន៍មួយទាំងមូលនេះ គឺប្រកបដោយសិលធម៌រស់នៅដោយអ្វីដែលអ៊ីស្លាមបានបង្កប់ប្រាគឺធ្វើមិនបានទេប្រសិនបើសមាសភាពទាំងពីរនេះគឺមិនរួមគ្នាដូច្នេះយើងសង្កេតឃើញថាតាមរយៈនេះគឺអ្នកមូស្លីមគ្រប់ៗរូបត្រូវតែប្រកាន់ឲ្យជាប់នៅសិលធម៌រស់នៅល្អបើមិនដូច្នោះទេការរស់នៅរបស់គាត់គឺប្រកាសជាប្រឈមនឹង កង្វះខាតមិនដូចអ្វីដែលអល់ឡោះជាម្ចាស់ចង់បាននោះទេព្រោះយើងដឹងទាំងអស់គ្នាហើយថាគ្មាននរណាមួយមិនចង់មិនទទួលយកសិលធម៌រស់នៅល្អនោះទេគឺម្នាក់ម្នាក់ត្រូវតែទទួលយកទោះបីពីសមាសភាពណាក៏ដោយត្រូវតែចង់ឲ្យម្នាក់ម្នាក់គឺមានសិលធម៌រស់នៅល្អហើយអ៊ីស្លាមលើកតម្កើងណាស់គឺអខ្លាកអលហាមីដានេះគឺអ៊ីស្លាមសាសនាអ៊ីស្លាមលើកតម្កើងមែនទេព្រោះកាលណាបុគ្គលម្នាក់ក៏មានសិលធម៌រស់នៅល្អ មានអាកប្បកិរិយាតាចរិកល្អជាមួយនឹងអ្នកជិតខាងគឺប្រកាសជាមិនមានទេជាត្រូវនេះហើយគឺជាអ្វីដែលអ៊ីស្លាមអ៊ីស្លាមចង់បានគេដឹងហើយថាបុគ្គលម្នាក់ម្នាក់ក្នុងនាមជាអ្នកកាន់សាសនាអ៊ីស្លាមកាលណាគាត់ធំដឹងក្តីគាត់ដល់អាយុគ្រប់វ័យដែលច្បាប់កំណត់ឲ្យនោះគឺគាត់ត្រូវតែទទួលស្គាល់ថាការចងល់បង្ហាញរបស់សាសនាអ៊ីស្លាម ការដែលគាត់មានកតាបកិច្ចទៅរក្សានៅការចងល់បង្ហាញច្បាប់អ៊ីស្លាមផ្សេងនេះគឺជាកតាបកិច្ចរបស់គាត់ដែលរួមទាំងសិលធម៌រស់នៅប្រកបជាប់ទៅជាមួយនឹងការនឹងក្រឹតច្បាប់ផ្សេងៗរបស់សាសនាអ៊ីស្លាមនេះឯងព្រោះច្បាប់សាសនាអ៊ីស្លាមជាច្បាប់ដែលអល់ឡោះជាម្ចាស់ជ្រើសរើសឲ្យចឹងជាច្បាប់ដែលមនុស្សទូទៅត្រូវតែទទួលយកដោយសារគាត់ទៅប្រជាប់ទៅជាមួយនៅសិលធម៌រស់នៅមួយដែលល្អច្បាប់ដែលបង្ហាញអំពីទំនាក់ទ
តាមរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ្សាឡាំបានរំលឹកប្រាប់ប្រជាពលរដ្ឋរបស់លោកនៅចំណុចមួយ
ដែលបើសិនជាបុគ្គលម្នាក់ប្រកាន់ខ្ជាប់គឺវាពិតជាកើតឡើងនៅការអប់រំតាមបែបសាសនាអ៊ីស្លាមមួយហើយវាពិតជាទទួលបាននៅសិលធម៌រស់នៅតាមបែបអ៊ីស្លាមដែលអល់ឡោះជាម្ចាស់ចង់បានគឺនៅក្នុងប្រសាសន៍របស់រ៉ាស៊ូលុល្លាហ៍សាឡាមថាអាឡាវ៉ាអ៊ីនណាហ្វីលជាសាឌីមុដរ៉ាអ៊ីហ្សាសាឡាហាត់សាឡាហាលជាសាឌូគុលលូវ៉ាអ៊ីហ្សាហ្វាសាដាត់ហ្វាសាដាលជាសាឌូគុលលូអាឡាវ៉ាហ៊ីយ៉ាលកលបរវ៉ាហ៊ូអាល់បូខារីមុស្លីមមុតាហ្វគុនអាឡៃមានន័យថាជាការពិតណាស់នៅក្នុងខ្លួនរបស់បុគ្គលម្នាក់ម្នាក់គឺមានសាច់ម្ដុំពេលណាដែលសាច់ម្ដុំនេះវាល្អវាស្អាតគឺខ្លួនប្រាណរបស់បុគ្គលទាំងមូលនេះគឺល្អស្អាតតែផ្ទុយទៅវិញប្រសិនបើសាច់ម្ដុំនេះវាអាក្រក់វាមិនល្អគឺខ្លួនប្រាណរបស់បុគ្គលមួយទាំងអស់នោះគឺមិនល្អទេនៅពីថានោះគឺជាគឺចិត្តរបស់មនុស្សនេះឯងអញ្ចឹងនិយាយជារួមថាចិត្តគឺជាអវយវៈមួយយ៉ាងសំខាន់នៅក្នុងតួអង្គតួខ្លួនរបស់មនុស្សប្រសិនបើចិត្តនេះវាល្អស្អាតសំដៅទៅលើថាមិនពាក់ព័ន្ធទៅនឹងប្រការជ្រឹកនៃអល់ឡោះមិនធ្វើអំពើម៉ាក់សៀតនឹងអ្វីដែលអល់ឡោះហាមឃាត់ទេនោះហើយបែរទៅជាតអាត់នឹងអល់ឡោះជាម្ចាស់ប្រឹងប្រែងធ្វើនៅអ្វីដែលជាកាតព្វកិច្ចរបស់ខ្លួនគឺអវយវៈផ្សេងផ្សេងទៀតគឺធ្វើតាមចិត្តទាំងអស់ព្រោះចិត្តគឺជាគេហៅដូចជាប្រធានមួយក្នុងអវយវៈទាំងអស់សម្រាប់បញ្ជាទៅលើអវយវៈផ្សេងផ្សេងតែផ្ទុយទៅវិញប្រសិនបើចិត្តនោះវាអាក្រក់ពាក់ព័ន្ធនឹងអំពើម៉ាក់ស៊ីតពាក់ព័ន្ធនឹងការមិនព្រមប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្កប់ប្រើពាក់ព័ន្ធនឹងមិនព្រមយកច្បាប់អល់ឡោះដើម្បីដាក់ចំពោះមុខក្នុងការប្រតិបត្តិទេនោះគឺអ្វីយវៈផ្សេងផ្សេងក៏ទៅតាមនោះដែរអញ្ចឹងចំណុចនេះមានន័យថាប្រសិនបើអ្នកអប់រំជាគ្រូមានចិត្តស្មោះត្រង់ចិត្តរបស់គាត់ជ្រះស្អាតគាត់ធ្វើដើម្បីលិលលះស្មោះត្រង់នឹងអល់ឡោះហ៊ូស៊ុបហានតាឡាអប់រំកូនចៅរបស់គាត់អប់រំសហគមន៍របស់គាត់គឺក្នុងបំណងដើម្បីឲ្យទៅរកទិសដៅមួយដែលអល់ឡោះជាម្ចាស់ចង់បានពោលគឺសិលធម៌រស់នៅល្អដែលអល់ឡោះសរសើរបើគាត់មានភាពស្មោះត្រង់ដូច្នេះគឺការអប់រំរបស់គាត់នឹងគឺជាមួយផ្នែកគឺជោគជ័យហើយប៉ុន្តែបើសិនជាអ្នកដែលទទួលនោះគាត់មានចិត្តស្មោះសរទទួលដែរចង់ចេះចង់ដឹងចង់ធ្វើនៅអ្វីមួយដែលអល់ឡោះជាម្ចាស់រីដឲ្យនោះគឺប្រកាសជាជោគជ័យឲ្យតែចិត្តរបស់គាត់ស្មោះសរតែផ្ទុយទៅវិញយើងអាចនិយាយថាប្រសិនបើអ្នកអប់រំគ្រូបង្រៀនជាអ្នកដែលស្មោះត្រង់ប៉ុន្តែអ្នកទទួលបែរទៅជាអ្នកដែលមិនទទួលដោយភាពស្មោះត្រង់ទៅនោះគឺប្រកាសជាបរាជ័យហើយគឺមិនមានជោគជ័យទេការអប់រំកាប់អប់រំនោះអល់ឡោះស៊ុបហានតាឡាក៏បានបញ្ជាក់នៅក្នុងបន្ទូលរបស់ទ្រង់ដែលមានអត្ថន័យប្រហាក់ប្រហែលទៅនឹងហាឌីសរបស់រ៉ាស៊ូលុល្លាហ៍សាឡាមដែរនោះគឺនៅក្នុងបន្ទូលរបស់ទ្រង់ថាប៊ីស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមកដអហ្វឡាហាម៉ាន់ហ្សកាហាវកដខាបម៉ាន់ដសាហាមានន័យថាជោគជ័យហើយបុគ្គលណាហើយគាត់ជម្រះសម្អាតខ្លួនរបស់គាត់ហើយខាតបងហើយបុគ្គលណាហើយដែលគាត់មិនជម្រះសម្អាតខ្លួនរបស់គាត់ទេបណ្ដោយឲ្យខ្លួនរបស់គាត់ប្រឡាក់ប្រឡោះទៅនឹងអំពើដែលអល់ឡោះជាម្ចាស់មិនស្រឡាញ់មិនរីដោឲ្យអញ្ចឹងមានន័យថាប្រសិនបើគាត់ជម្រះសម្អាតខ្លួនរបស់គាត់ពីការអំពើម៉ាក់សៀបផ្សេងផ្សេងហើយគាត់មិនប៉ះពាល់លើប្រការដែលអល់ឡោះជាម្ចាស់ហាមគាត់ទេនោះគឺបុគ្គលនោះហើយជាបុគ្គលដែរដែលជោគជ័យដែលអល់ឡោះស្មានជាម្ចាស់បានបញ្ជាក់ថាជាបុគ្គលដែលជោគជ័យអញ្ចឹងយើងសង្កេតមកវិញថាសម្រាប់អ្នកដែលមានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានតាឡាអ៊ីបាដាតដែលអល់ឡោះប្រើគឺចាំបាច់ត្រូវតែធ្វើតែត្រូវភ្ជាប់មកជាមួយនឹងសិលធម៌រស់នៅមួយដ៏ល្អសិលធម៌ដែលគេសរសើរបើមិនដូច្នោះទេគឺការរស់នៅរបស់គាត់ឬក៏ការធ្វើអ៊ីបាដាតរបស់គាត់គឺខ្វះចន្លោះខ្វះចន្លោះមិនខាននោះទេចឹងហើយបានជាអ៊ូឡាម៉ាលើកឡើងថាតើពេលណាទើបមនុស្សដែលជាអ្នកមានជំនឿនោះជឿថាការប្រអត់ចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាគឺគ្មានផ្ដល់អ្វីក្រៅពីការពីផលល្អនោះទេហើយក៏គ្មានផ្ដល់អ្វីក្រៅពីការរីដោពីអល់ឡោះហ៊ូស៊ុបហានតាឡាដែរហើយគាត់ថ្នាក់សាសនាវិទូអ៊ីស្លាមក៏លើកផងដែរថាចំពោះអ្នកដែលជឿជាក់ពិតប្រាកដចំពោះអល់ឡោះតើពេលណាទៅដែលគេជឿជាក់ថាអំពើបាបកម្មសាងចំពោះអល់ឡោះជាម្ចាស់
คือขมีนพอลล์กราวปีพอลบับประกำซองโดยขมีนวิ่งดีแตงโลกไงนึกไงบรดกให้เบิกขมีนเอาไว้กราวปีกับฮังเราบอกอัลลอฮ์จะมาจ่าหมดเลยรูปก่อนรูปก่อนดูทีให้คือคนเลือกหลังพ้องได้ท่าจมพัวเนี่ยได้มีนเนี่ยได้ดังอย่างเปิดประกาศเนี่ยได้มีนเอลมูมีจมเนี่ยดังให้กิดดังเข้าดังเติร์ฟเปิดประกาศให้นู่ตาเปลน่ะได้เกิดดังท่าการนาเกิดเฟอร์เข้าเธอตรงเวอร์บาปกรรมจมวยหนึ่งอัลลอฮ์จะมาจ่ามาเสียดังอัลลอฮ์จะมาจ่าคือเมียนแต่อัลลอฮ์แต่มวยกุดได้พวกเกย์หนึ่งเวอร์ตัวรวกวิ่งให้พวกเคหนึ่งประชมหนึ่งบาปกรรมระบบเกย์พอลในบาปกรรมระบบเกย์คือตอนนักกรรมเปียอัลลอฮ์จะมาจ่าแต่ขนมโลกเกย์หนึ่งขนมไงบารโลกจังแต่งอันนี้ได้โอลามาเลือกล้างตรึกได้แต่งอันนี้คือจังบางไฮท่าบาสันจะบอกกูจีเน่ได้เมียนจมเน่ดังทีเนี่ยได้ดังเขาดังเตาหายคือเตาแต่มีนสละทอรุ่นนั่นหล่อดังใบอสรบตามเอาไว้ดอกลอยจะมาจากจังบานบะมันโดยชนตีกีเหมือนเคยยังปีพอลบาปกรรมในการสร้างอำเภอบาปกรรมดีหายก็กีเหมือนเคยพอลตอบสนองปีอลอยจะมาจากจมพัวตรงเวอร์ต่ออัดจมพัวอลอยหุ่นสุบานตลอดได้โดยเช่นนี้ยังเตาแต่ประกันชอบเนื้อสละทอรุ่นนั่นหล่อสละทอได้เกิดการศึกษาให้ได้เจ็บปีปิงเจ็ดรบอัลลอฮฺสุบฮานตะลาคือยังตัวปราอมเจงปีครูนรบยืงมาเนี่ยมาเนี่ยกรมครูซารบยืงให้หนึ่งสหกรมรบยืงตั้งมูลคือเตาไตประกันจอบเนื้อสละทอรุ่นเนื้อละอ้ออากาศประกันยาละอ้ออัตจะรักละอ้อดำใบรุ่นเนื้อขนมสังกุมมวยประกอบดาวิซอกซันเตพีบให้ขมิ้นเสตรสำหรับเรียงครูนهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته